ស្អើណើណោស្អើណើរោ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 ណើណោស្អើណើអីក៏ធៀកណោណោស្អើណើរោណើរោមែនក៏ឯងរោណើណោណើចាស្អំចាឯណាណោអំកំកាស្អំកំកំកាស្អំកំថាឆៃឆៃស្រីមកមើលទៅទៅកុំដោះស្អីអើចាំសោះឆោស្អីឃើញអើចាំឃើញតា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 ស្អីណៃឆោស្អាវចាំកុំមិនចាំណៃចាំហើយតាចាស្អាវចាំណាសអូចាឯចាឯស្អែណាមកមើលស្អែនោះទៅបាត់សាច់ចោលមកបងពេញបាត់សាច់ចោលណោះអើចាស្អែចាចាស្អាមចាមអីចាស្អាមចាមណាចាស្អាមណាមអើចាស្អាមណាមអើចាស្អាមណាមចៅចៅបាទចៅបាទចៅលោចេះតាមតំដើរអីតាមតំណាចេះតាមតំដើរវិញកាស្រអំកំចេះឆោស្អីឆៃអីក្រោមមិនបាទចាស្អាមចាំចាំស្អាវឆាវអើតាទៀតចាស្អាវចាវចោស្រែចែដល់ស្រអំដំណាដំអីដំថ្មអីយ៉ាងដំអីអឺដល់អីអានមកមកលឿនមកហើយចាស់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 ដៃដៃដៃវិញចេះណោណានោះធ្វើមកគ្នាណោះមកអានមកគ្នាណោះមកចៅចៅងចេះតាមដំណាំមិនមែនដំណែណាដំណាំ